សួស្តីអ្នកគ្នាថ្ងៃនេះខ្ញុំមកចែក mod បាញ់ក្បាលមួយទៅកាន់អ្នកគ្នា mod ហ្នឹងគឺធានាបាញ់ចូលក្បាលសាហាវហ្មងអ្នកគ្នាហើយអឺនេះគឺជា YouTube ថ្មីរបស់ខ្ញុំអ្នកគ្នាសារតែ YouTube ចាស់របស់ខ្ញុំគឺខ្ញុំបានលុបវាចោលហើយសារតែទូរស័ព្ទខ្ញុំបែកអេក្រង់អ្នកគ្នាយើងដល់ពេលទូរស័ព្ទបែកអេក្រង់ទៅខ្ញុំក៏ស្ទើរលុយអីចាស្ទើរលុយទៅក៏លក់ channel ហ្នឹងទៅយទៅ channel ហ្នឹងវាអត់ថ្លៃទេគ្នាស្អីតែអេក្រង់ទូរស័ព្ទមួយក៏អត់បានមកព្រោះអេក្រង់ទូរស័ព្ទមួយចិត្ត100បាត់ហើយសារគ្នាយើងដឹងហើយប្រភេទពួកអឺ gaming phone ណាគឺអេក្រង់វាថ្លៃថ្លៃអាមួយបើយកអាសេរីទៅចាញ់ថ្មីសេរីខ្ពស់ខ្ពស់ហ្នឹងអាហ្នឹងដល់100ជាងអាហ្នឹងគាត់តែនិយាយតម្លៃអេក្រង់ណាតែយើងតែឥឡូវយើងកុំខ្វាយខ្វល់រឿងហ្នឹងគ្នាយើងមើលវីដេអូនេះជួយ like ជួយ subscribe ទៅគឺខ្ញុំនឹងធ្វើនៅក្នុង channel ហ្នឹងរហូតមិនថាធ្វើ mod ឬក៏ធ្វើអីផ្សេងៗទេឲ្យតែគ្នាយើងមើលឲ្យជួយចុច like និងជួយ subscribe ហើយហើយ mod នេះគឺវានិយាយថាវាល្អលើសវាល្អហ្មងគ្នាយើងមកគឺដាក់បាន Free Fire Max Free Fire ធម្មតាហើយលេងបានទាំង iOS ទៀតយើងនេះប្រើ iPhone មើលវីដេអូហ្នឹងត្រូវហ្មងសារតែមានអ្នកសំណុំពោ channel ធំខ្ញុំអា 4K ដែលខ្ញុំបានលក់ហ្នឹងគឺមានអ្នកសំណុំពោធ្វើនៅលើ iOS តាំងពីខ្ញុំនៅធ្វើរហូតដល់ខ្ញុំលក់ហ្នឹងគឺខ្ញុំអត់ទាន់បានធ្វើទេគ្នាយើងអញ្ចឹងក៏អធិស្ឋានកន្លែងហ្នឹងខ្លាំងមែនទែនតែសារតែខ្ញុំរក mod អត់បានដល់គ្នាយើងដល់ពេលខ្ញុំរក mod បានខ្ញុំនឹងចែកទៅកាន់គ្នាយើងឯងដល់ពេលខ្ញុំរកអត់បានអាហ្នឹងគឺខ្ញុំអត់ចែកហ្នឹងហើយចាអញ្ចឹងរបៀបដាក់អីគឺខ្ញុំដាក់នៅចុងវីដេអូទាំងអស់គ្នាសង្ឃឹមថាគ្នាយើងនឹងមើលវីដេអូនេះជួយ like ជួយ subscribe mod នេះជាឲ្យមាន password ណាប៉ុន្តែនៅលើ iOS ឬក៏ iPhone ហ្នឹង mod នេះមាន password ហ្នឹងប៉ុន្តែគឺអត់ទាមទារ password ទេតែបាននៅលើ Android គឺទាមទារ password ហើយយើងដឹងថាវាកើតអីអត់សារនៅលើ iPhone គឺអត់ទាមទារ password ទេសារតែយើងអត់ត្រូវការពលាទេ ចឹង mod នេះខ្ញុំមិនដឹងថាវា ban ឬក៏មិន ban ទេនេះយើងអាចលេង account ទូចរបស់គ្នាយើងសិនទៅសម្រាប់ខ្ញុំគឺខ្ញុំលេង account ធំហ្មងនេះយើងខ្ញុំខ្ជិលទៅលេង account ទូចនំតែញ៉ៃញ៉ៃសារតែបើ ban ក៏ ban ទៅនេះយើងអត់ស្ដាយតែ account ណាមិន account ខ្ញុំផងទៅ account ខ្ញុំក៏ខ្ញុំអត់ស្ដាយតែ account account គេឲ្យហ្នឹងហើយណាមួយទៅ account ខ្ញុំផ្ទាល់ក៏ខ្ញុំអត់ស្ដាយដែរយើងព្រោះអីអ្នកធ្វើវីដេអូបានយកអារម្មណ៍នឹងយើងទៅការចំណាយ account តែឥឡូវចូលរបៀបដាក់គ្នាចឹងរបៀបដាក់យើងនិយាយទៅ link ខ្ញុំដាក់នៅក្នុង Telegram ហ្នឹងហើយសារតែ account ថ្មីដាក់កើតទេចឹងអ្នកគ្នាឃើញ file ហ្នឹងយើងទៅការពលាមកមាន file Mac ឬ file ធម្មតាអញ្ចឹងរើស file ធម្មតាហើយយើងចុចពលា OK កន្លែងនេះគឺយើងដាក់ password នៅក្នុងវីដេអូហ្នឹងគ្នាយើងទៅយកនៅណាបានយកទៅសារតែខ្ញុំតម្លាក់ក្នុងវីដេអូហ្នឹងហើយយើងទៅការចុចទៅកាន់ file នឹងមួយអាហ្នឹងនៅលើ Android មុនណាហើយចុចខាងក្រោមតមកដល់យើងទៅការ copy មកយើងសកត់ហើយចុច copy ក៏បានខាត់ក៏បានហើយហើយយើងចុច data ហើយចុចអឺ paste កន្លែងហ្នឹងមកគ្នាយើងមកតមកយើងធ្វើការគ្រីសហើយចុចមួយទៀតមកគឺវាពេញគឺបានហើយអញ្ចឹងរបៀបដាក់យើងនៅលើ Android ក៏មានតែប៉ុណ្្នឹងហើយឥឡូវយើងចូលរបៀបដាក់នៅលើ iPhone ឬក៏ iOS ហ្នឹង OK អញ្ចឹងគ្នាយើងចូលទៅកាន់ comment នឹងឃើញ link Telegram ខ្ញុំចេះហើយហ្នឹងហើយអញ្ចឹងគ្នាយើងទៅការចុចមកអានេះគឺ Free Fire ធម្មតាហើយអាខាងក្រោមហ្នឹងគឺ Free Fire Max ប៉ុន្តែអា Free Fire ធម្មតាហ្នឹងគឺយើងអាចដាក់ជាមួយនឹង iOS បានអាខាងក្រោមគឺដាក់អត់បានទេចុចមួយមកហើយយើងចុចសញ្ញាព្រួយបាញ់ឡើងលើហើយយើងចុចពាក្យថា save to file ហ្នឹងហើយអាហ្នឹងសម្រាប់លើ iPhone ចុច save មកតង់ហើយបើលោតចឹងក៏ចុចតាមហ្នឹងទៅមកអត់លោតក៏អត់អីដែរហើយកន្លែងនេះគឺ link របស់ iPhone ហ្នឹង iOS Android ចប់ហើយ OK តោះមកយើងចុច add shortcut មក OK កន្លែងនេះគឺវាលោតចឹងមកអញ្ចឹងគឺបានអញ្ចឹងយើងចូល Telegram ហើយយើងចុច file ទីចូល shortcut ហើយយើងទៅការចុចកន្លែង file នេះមួយហើយយើងចុចអាទី2ហ្នឹងហើយយើងរើស file ដែលយើងបាន download មិញ file OK អញ្ចឹងនេះ file នេះខ្ញុំបាន download មិញទៅការចុចចុច open ប៉ុណ្ណឹងគឺយើងចុច allow មកវា load ចូលទៅកាន់ Free Fire automatic ហ្មងអញ្ចឹងរបៀបដាក់យើងក៏វាមានតែប៉ុណ្្នឹងគឺចូល Free Fire មានន័យថាប៉ុណ្ណឹងគឺយើងដាក់បានហើយហើយគ្នាយើងកុំភ្លេចជួយ like ជួយ subscribe ខ្ញុំអ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទ។